ក្រសួងកសិកម្មសហការជាមួយរោងម៉ាស៊ីនកិនស្រូវធំៗទទួលទិញស្រូវរក្សាស្ថិរភាពតម្លៃស្រូវជូនពលរដ្ឋ ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានសហការជាមួយបណ្ដារោងម៉ាស៊ីនកិនស្រូវធំៗមួយចំនួនត្រៀមទទួលទិញរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានក្នុងតម្លៃសមរម្យដើម្បីរក្សាស្ថិរភាពតម្លៃនិងបញ្ជៀសការកកកុញនៃការប្រមូលផលស្រូវរបស់ពលរដ្ឋដែលជាហេតុធ្វើឲ្យតម្លៃស្រូវមានការធ្លាក់ចុះអាចារ្យដំខឹមភីណងអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានថ្លែងប្រាប់ សារព័ត៌មាននៅថ្ងៃទី9ខែតុលានេះថានៅពេលនេះក្រសួងកសិកម្មបានសម្រេចបើកកិច្ចសហការជាមួយបណ្ដារោងម៉ាស៊ីនកិនស្រូវធំៗមួយចំនួនត្រៀមទទួលទិញស្រូវឡើងវិញពីបណ្ដាប្រជាពលរដ្ឋនៅតាមមូលដ្ឋានដោយផ្ដល់ជូននៅតម្លៃសមរម្យទៅតាមគុណភាពស្រូវនីមួយៗរបស់ពលរដ្ឋដើម្បីយកមកស្តុកទុកជៀសវាងការកកកុញផលស្រូវអាចដំខឹមភីណងអ្នកនាំពាក្យបានមានប្រសាសន៍ថា ក្រសួងកសិកម្មបានធ្វើការជាមួយរោងម៉ាស៊ីនកិនស្រូវធំៗមួយចំនួនត្រៀមប្រមូលទិញស្រូវឡើងវិញពីប្រជាពលរដ្ឋនៅតាមមូលដ្ឋានពិសេសជាឲ្យបានការកកកុញផលស្រូវនិងធ្វើឲ្យស្រូវលក់ចេញបានតម្លៃសមរម្យអាយដាមបន្តថាក្រសួងបានធ្វើការងារនេះបានល្អរលូនជោគជ័យហើយរហូតដល់ពេលនេះតម្លៃស្រូវកើនឡើងក្នុងកម្រិតមួយដែលពលរដ្ឋអាចទទួលយកបាននៅក្នុងដំណើរការប្រមូលទិញស្រូវឡើងវិញ នឹងការធ្វើឲ្យតម្លៃស្រូវមានភាពល្អប្រសើរអាចដំខឹមភីណងក៏បានណែនាំដល់បណ្ដាកសិករនិងបណ្ដាអ្នកផលិតស្រូវអង្គរគួរនាំគ្នាធ្វើយ៉ាងណាឲ្យស្រូវដុះទុំល្អការប្រមូលផលស្រូវជៀសវាងការលាយកំទេចការប្រមូលផលស្រូវជៀសវាងការលាយកំទេចកំទីផ្សេងៗដែលនាំឲ្យប៉ះពាល់តម្លៃស្រូវអង្គរព្រមជាមួយគ្នានេះអាចដំក៏បានជំរុញឲ្យកសិករនាំគ្នាប្រើប្រាស់ ពូជស្រូវខ្មែរដែលស្រូវធ្វើឲ្យក្រសួងក៏ដូចជារោងម៉ាស៊ីនលេនងាយអន្តរាគមន៍ប្រមូលទិញយកមកស្តុកទុកនិងកែច្នៃដើម្បីធ្វើការនាំចេញទៅលក់នៅលើទីផ្សារអន្តរជាតិអាយដាមខឹមភីណងបានបញ្ជាក់ថាចំពោះកសិករដែលប្រើប្រាស់ពូជស្រូវបរទេសគឺក្រសួងនិងរោងម៉ាស៊ីនគឺមានការពិបាកអន្តរាគមន៍ប្រមូលទិញយកមកស្តុកទុកធ្វើការកែច្នៃនាំចេញដោយសារកម្ពុជាមិនអាចនាំចេញ អង្គរពូជបរទេសទៅលក់នៅលើទីផ្សារអន្តរជាតិបាននោះទេសូមបញ្ជាក់ថាតម្លៃស្រូវសើមនៅខេត្តបាត់ដំបងពោធិ៍សាត់បន្ទាយមានជ័យនិងខេត្តសៀមរាបតែបង្ហាញដោយសហព័ន្ធស្រូវអង្គរនៅកម្ពុជានៅក្នុងខែតុលាឆ្នាំ2021នេះស្រូវសែនក្អូបមួយគីឡូក្រាមតម្លៃមធ្យម1235រៀលស្រូវអូអឹមតម្លៃ1020រៀលនិងស្រូវស្រងែតម្លៃ1335រៀល